សួស្តី ខ្ញុំ Eric ថ្ងៃនេះ ខ្ញុំចង់ណែនាំសុភ័ណ្ឌរបស់កបាហើយ សុភ័ណ្ឌនេះគិតថាល្អ ព្រោះអីវានិយាយតាក់ទងនឹង relationship មិនថាតាក់ទងជាមួយយើងដែរគូ partner យើងអាចប្រើវាដើម្បីដោះស្រាយបញ្ហា relationship យើងជាមួយ family សមាជិកក្នុងក្រុមគ្រួសាររបស់យើងក៏បានដែរហើយសុភ័ណ្ឌនេះមានចំណងជើងថា The Five Love Languages អ្នកទាំងអស់គ្នាអាចរកភាសាខ្មែរក៏បានប្រសិនបើចង់ហៅណាហើយនៅក្នុងសុភ័ណ្ឌហ្នឹងគឺគេនិយាយថាគាត់យូរគាត់ធ្វើ research ដែរតែតាមនឹង love language ហ្នឹងថាវាមានជាអត្តពលអីខ្លះទៅលើ relationship របស់យើងហើយនៅក្នុងហ្នឹងគឺមាន5ទី1 word of affirmation ណាតែតាមពាក្យសរសើរទី2គឺ act of service ការសកម្មភាពក្នុងការយើងបម្រើអ្នកដទៃអញ្ចឹងហើយមួយទៀត receiving gift ហើយមួយទៀតគឺ quality of time ហើយចុងក្រោយគឺ physical touch ខ្ញុំអាចបញ្ចូលតទៅនឹងអានឹងទីទួចពួកអីដើម្បីកុំឆ្លងទៅទៅវាអាចនាំឲ្យ spoil អ្នកនរគ្នាដែលអាចនឹងថាអត់ចាប់អារម្មណ៍ក្នុងការអានទេណាអានេះគឺខ្ញុំក៏ interview ហើយអាច recommend ថាទៅហៅសុភ័ណ្ឌនឹងណាណាបានអញ្ចឹងណាទីមួយ word of affirmation មានថាមនុស្សយើងទាំងអស់គ្នាហ្នឹងគឺត្រូវនឹង file love language ហ្នឹងហើយប៉ុន្តែមានអ្នកខ្លះគឺមានទំនោរទៅលើ language ណាមួយច្រើនជាងអញ្ចឹងនៅពេលណាដែលអ្នកទាំងអស់គ្នាដឹងតាក់ទងណាហ្នឹងគឺអ្នកទាំងអស់គ្នាអាចប្រើវាឲ្យញឹកញាប់ទៅចំពោះបុគ្គលម្នាក់ហ្នឹងគឺវាធ្វើឲ្យគាត់ហ្នឹងពេញចិត្តហើយគាត់ដឹងថាយើងហ្នឹងគឺយល់ពីគាត់អញ្ចឹងវាអាចជួយស្ថាបនាតាក់ទងនឹង relationship ដែលអ្នកទាំងអស់គ្នាកំពុងមានបញ្ហាមួយទៀតវាអាចបន្ថែមឲ្យអ្នកទាំងអស់គ្នាកាន់តែស្គាល់គ្នាកាន់តែច្រើនអញ្ចឹងណាអញ្ចឹងវិធីគឺសង្កេតចា៎ word of affirmation យើងអាចប្រើទៅមើលថាបុគ្គលម្នាក់ហ្នឹងឬក៏សមាជិកក្នុងក្រុមសាមអ្នកហ្នឹងនៅពេលណាដែលយើងប្រើពាក្យសរសើរចំពោះគាត់ញឹកញាប់ទៅគឺគាត់សប្បាយចិត្តព្រោះយើងអាច notice លឺយើងអាច notice លឺនៅពួកអីគាត់អាចដូរទឹកមកគាត់គាត់តែញឹមគាត់សប្បាយអញ្ចឹងធម្មតាមនុស្សយើងតែរីករាយតែពេញចិត្តនៅអ្វីមួយហ្នឹងគឺគាត់អាចបញ្ចេញមកព្រោះធម្មតាយើងនៅចិត្តគ្នាអញ្ចឹងគឺយើងដឹងហើយចឹងទី2គឺ act of service នេះថាអ្នកហ្នឹងគឺចូលចិត្តឲ្យយើងបម្រើប៉ុន្តែបម្រើហ្នឹងមិនមែនក្នុងន័យថាទៅធ្វើកិច្ចការអត់ខ្លាយអីចឹងទេអត់ទេគឺឧទាហរណ៍ថាយើងគាត់មកពិធីការអញ្ចឹងទៅយើងលើកកៅទឹកជូនគាត់ឬក៏ថាយើងជួយយកកាបូបគាត់ទៅទុកឬក៏អីផ្សេងទៀតអញ្ចឹងណាអញ្ចឹងគឺវាជួយឲ្យគាត់មានអារម្មណ៍ល្អអញ្ចឹងអាហ្នឹងគឺ act of service អញ្ចឹងបើសិនបើយើងដឹងថាបុគ្គលអ្នកហ្នឹងគឺចូលចិត្តអាហ្នឹងយើងធ្វើអាហ្នឹងឲ្យច្រើនទៅគឺជួយ relationship យើងល្អហើយហើយមកទី3គឺ receive គេមានន័យថាអ្នកនោះគឺជួយចិត្តជាអំណោយជួនកាលយើងទៅណាទៅណៃមកពីខែមកពីប្រទេសក្រៅអញ្ចឹងទិញអំណោយទីទួជូនគាត់គឺគាត់សប្បាយចិត្តតែអញ្ចឹងយើងអាចធ្វើអាហ្នឹងឲ្យញឹកញាប់ទៅហើយមួយទៀតនោះគឺ quality of time អ្នកខ្លះអត់ថាការអីច្រើននេះពេលខ្លះយើងទៅអង្គុយ dinner មួយគាត់គាត់តែជាមួយគាត់ផ្ដល់ពេលវេលាឲ្យគាត់អញ្ចឹងគាត់មានក្តីសុខហើយកុំឲ្យអ្នកខ្លះអាឡូននៅណាបងអាឡូននៅណាអូនអញ្ចឹងអូនថ្ងៃហ្នឹងរវល់ចេះរវល់ចុះអត់មានពេលអត់មានអីអញ្ចឹងអានោះគឺបានតែអញ្ចឹងយើងព្យាយាមចំណាយពេលមកជាមួយនៅជាមួយគាត់ជួនកាលមិនបាច់ធ្វើអីមួយគាត់ក៏អឺមិនបាច់ធ្វើអីឲ្យគាត់ធំទៅបានគាត់នៅក្បែរគាត់និយាយលេងមួយគាត់តិចតួចហ្នឹងគឺគាត់មានក្តីសុខស្នាមហើយអាហ្នឹងបែបហ្នឹងហើយជាចុងក្រោយ physical touch ហ្នឹងគឺហៀងបែបមកតែហៀងវាហៀងនេះបន្តិចព្រោះអ្នកខ្លះហៀងប្របាកក្នុងការសង្កេតបន្តិចអ្នកខ្លះគឺគាត់អត់បញ្ចេញវាខ្លាំងទេមានន័យថា physical touch ហ្នឹងគឺចូលចិត្តឲ្យគេប៉ះពាល់ដូចអ្នកខ្លះអញ្ចឹងមានអ្នកខ្លះគឺចូលចិត្តឲ្យគេអាចក្បាលពេលណាគាត់អាចក្បាលទៅគឺគាត់មានអារម្មណ៍ថាទទួលបានក្តីស្រឡាញ់ពីមនុស្សម្នាក់ហ្នឹងមួយទៀតទៅយើងជួនកាលប៉ះខ្នងគាត់ទៅស្បែកហើយសុខសប្បាយផងបញ្ហាការងារហ្នឹងហ្នឹងអីចឹងគឺគាត់មានអារម្មណ៍ក្តីសុខមែនទេអាហ្នឹងគឺបែបហ្នឹងអញ្ចឹងពេលណាអ្នកទាំងអស់គ្នាអាចស្វែងយល់ថាពួកភាសានៃក្តីស្រឡាញ់ទាំង5ហ្នឹងអ្នកទាំងអស់គ្នាអាចរកវាតាមរយៈណាមានព្រោះនៅក្នុងសុភ័ណ្ឌហ្នឹងគឺនឹងនិយាយថាអ្នកទាំងអស់គ្នាអាចប្រើវិធីណាខ្លះដើម្បីរកវាអញ្ចឹងណាអញ្ចឹងបើសិនមកមានចំណាប់អារម្មណ៍អាចហៅអាហ្នឹងដើម្បីអានបានហើយខ្ញុំចង់បញ្ជាក់ដែរគឺវាមានជាភាសាអង់គ្លេសហោភាសាខ្មែរហោបើសិនបើអ្នកទាំងអស់គ្នាចង់បានតែក្នុងភាសាអង់គ្លេសអាចហៅភាសាអង់គ្លេសទៅភាសាខ្មែរក៏ភាសាទៅអញ្ចឹងថ្ងៃនេះខ្ញុំចង់ចែកម្លេះតែប៉ុណ្ណឹងគឺអរហើយអូខេបាយបាយ